ខ្ញុំបាទលើកយកមកព័ត៌មានជាបន្តទៀតសម្រាប់ថ្ងៃនេះផ្ទាល់តែម្ដងហើយកម្ពុជានឹងទទួលគណៈប្រតិភូដែលជារដ្ឋមន្ត្រីការបរទេសចិនបាទលោកនឹងអញ្ជើញបំពេញទស្សនកិច្ចជាផ្លូវការនៅក្នុងប្រទេសកម្ពុជាសម្រាប់ថ្ងៃនេះហើយខាងគណៈកម្មការបរទេសនឹងក៏លោកបានចេញសេចក្តីជូនព័ត៌មានដែរកាលពីថ្ងៃម្សិលមិញបញ្ជាក់អំពីពេលវេលានៃការដំណើរទស្សនកិច្ចរបស់មន្ត្រីក្រសួងការបរទេសចិនសម្រាប់ប្រទេសកម្ពុជាថ្ងៃនេះតែម្ដងបាទហើយនៅថ្ងៃនេះនឹងគឺអាដាមដែលជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាមិត្តចិនគឺអាដាមវ៉ាងយីបាទលោកនឹងមកបំពេញទស្សនកិច្ចនៅកម្ពុជានឹងជាផ្លូវការចំនួន2ថ្ងៃបាទសម្រាប់ថ្ងៃទី20និងថ្ងៃទី21ខែសីហាឆ្នាំ2013នេះហើយចំពោះដំណើរទស្សនកិច្ចនេះគឺនឹងចូលសម្ដែងការគួសមជាមួយនឹងសម្ដេចតេជោហ៊ុនសែនរួមជាមួយនឹងពិភាក្សាការងារមួយចំនួនជាមួយនឹងអាដាមបពានិជរដ្ឋមន្ត្រីហៅដំផងផងដែរបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិដែលទូរទស្សន៍បាយ័នទទួលបានកាលពីថ្ងៃម្សិលមិញនេះគឺបានឲ្យដឹងថាការមករបស់អាដាមវ៉ាងយីគឺជាការតបតាមការអញ្ជើញរបស់អាដាមបពានិជរដ្ឋមន្ត្រីហៅដំផងបាទរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិហើយសេចក្តីប្រកាសបន្តថានៅក្នុងដំណើរទស្សនកិច្ចរបស់អាដាមវ៉ាងយីនាពេលនេះបាទស្របពេលដែលប្រទេសទាំងពីរបានប្រពខួបអនុស្សាវរីយ៍លើកទី55នៃការបង្កើតទំនាក់ទំនងការទូតកម្ពុជាចិននិងជាឆ្នាំមិត្តភាពកម្ពុជាចិនផងសម្រាប់ឆ្នាំ2013ហើយសេចក្តីប្រកាសដដែលនឹងបន្តថានៅក្នុងអំឡុងពេលទស្សនកិច្ចនេះបាទគឺអាដាមវ៉ាងជីនឹងជួបសម្ដែងការគូសំជាមួយនឹងសម្ដេចតេជោហ៊ុនសែនបាទនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងជួបទ្វេភាគីជាមួយនឹងអាដាមអបនាយករដ្ឋមន្ត្រីហៅដំផងផងដែរនេះគឺជាប្រតិបត្តិបាទគឺជាប្រតិភូជាន់ខ្ពស់ដំបូងបំផុតដែលមកបំពេញទស្សនកិច្ចជាផ្លូវការមកកាន់កម្ពុជាបន្ទាប់ពីប្រទេសកម្ពុជាបានធ្វើការបោះឆ្នោតរួចកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅប្រទេសចិនគឺជាប្រទេសមួយក្នុងចំណោមប្រទេសដទៃទៀតដូចជាសហរដ្ឋអាមេរិកជប៉ុនសហគមន៍អឺរ៉ុបបាទប្រទេសកូរ៉េខាងត្បូងនិងបណ្ដាប្រទេសជាច្រើនទៀតបានគ្រប់គ្រងនៅលទ្ធផលបោះឆ្នោតនៅកម្ពុជាហើយមិនតែប៉ុណ្ណោះប្រទេសដ៏មហាអំណាចមួយនេះក៏ជាប្រទេសជួយដល់កម្ពុជាច្រើនជាងគេផងដែរទាំងកិច្ចសហប្រតិបត្តិការផ្នែកនយោបាយសេដ្ឋកិច្ចនិងយោធាហើយនិងវិស័យផ្សេងៗទៀតហើយមិនតែប៉ុណ្ណោះទេបាទប្រទេសមហាយៈមួយនេះក៏ជាប្រទេសនាំចេញនិងនាំចូលពាណិជ្ជកម្មធំផងដែរដែលកាលពីឆ្នាំ2012កន្លងទៅនោះគឺទំហំពាណិជ្ជកម្មបានឈានដល់រហូតដល់ទៅ2900លានដុល្លារសហរដ្ឋអាមេរិកបាទសម្រាប់ភាគីចិនបាទចំពោះការនាំចេញនិងនាំចូលនេះគឺជាវិស័យពាណិជ្ជកម្មមួយយ៉ាងធំធេងជាមួយនៅកម្ពុជាបាទនេះគឺជាព័ត៌មានដំបូងដែលយើងបង្ហាញជូនបាទចំពោះដំណឹងនៃការដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសចិនបាទដែលលោកនឹងអញ្ជើញទស្សនកិច្ចជាផ្លូវការនៅកម្ពុជារយៈពេល2ថ្ងៃបាទសម្រាប់ថ្ងៃទី20ឬថ្ងៃទី21ហើយនៅក្នុងនោះក៏មានការជួបពិភាក្សាជាមួយនឹងសម្ដេចនាយកហ៊ុនសែនក៏ដូចជាជំនួបទ្វេភាគីជាមួយនឹងអាដាមបានរដ្ឋមន្ត្រីហៅនឹងផងផងដែរហើយរាល់ជំនួបទាំងពីរនោះពីសំណាក់រដ្ឋមន្ត្រីការបរទេសចិនបាទពីព័ត៌មានពីកម្មវិធីក៏ទូរទស្សន៍បាយ័នក៏ដូចជាបាយ័នព័ត៌មាននឹងធ្វើការផ្សាយជាបន្តទៀតបាទនៅពេលដែលគណៈដែលការជំនួបនោះត្រូវបានបញ្ចប់បាទចា៎